ម៉េចយើស្មៅជក់ស្មៅច្រើនចាក់ជាប់ស្មៅនៅបានយូរហ្នឹងបានបានទឹកនេះនៅឡើងទៀតក៏ស្រក់នៅឡើងទៅមុខទៀតនឹងមានស្មាច់ច្រើនស្មាច់ត្រង់ចឹងអូមកទាំងអស់បាត់ហើយទៅទៅទៅដាក់កាន់ត្រង់ទៅហើយបាត់ដាក់ហាត់ត្រង់ទៅខ្លាចដាច់ហាត់តែស្ងាយណាតែ1គីឡូទេគីឡូទៅលីចឹងកាប់យើងកាប់កាប់ទៅទីតូចកាប់ដេញពីផ្លូវមិញហ្នឹងហ៎ណាស្រួលអត់គេចង់ឲ្យអស់ឲ្យមើលស្រួលគេហៅមកប្រមាណស្មាច់អូ